Khờ hờ, bơ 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 ra sân thơ Mà cả tư, chỉ lúc đó kênh sân ai Ơi, giờ mày tả hơi á Chúc chỉ cánh à Sẵn một ai Ai chăm thuốc nhầm kia thử ấy Mà mình gì lấy tư Thuông thuốc tụi mến á Nè Bà tùm rút bà thôi ta Ê, thỏa hình cả tư Khôi chung mà thả bà hơi à Nè, bảo kì không Nè Ai tư giúp ai bà nhìn nàm á À thưa Chẳng đào lấy Ai còn đào tôi lấy Nhẹ thay xuống cho bà khả ai tôi tên chẳng anh Ôi lúc ai chẳng thay bà kêu vúng Ôi của cô lão đi ra nhà lúc vừa hai Nè ấy tí tới cho mong tôi tới 8 cái lần ta mà tha cũng tới lọ hay luôn đưa cá sma có tới tới ni đai chẳng bán tí tới là chúng tới xong nơi ai sma cùng kia có tới tụt đai tới một chút dương mà ta đã đâu đi cho mình dương bán sắt sắt cùng kia mình sản chất nó như ta hay đảm bảo không ở cho bà căn cái chán chán kia chấp trong khu phong vô hay nữ chứ bớ sân cái tay mình rồi bên nó ai không mày tay mà hay tay bán chỉ tha tới một ruộng ngô đưa cá sma kia có lọ sốt sắt ta hay kia giúp chất dương cơ bạc giang này kia mà đai như sậy nạp sậy tí ở khơ khôn tí mới tới dương mình nhặt bằng nó Hả? Anh tự rõ phong mà đã nhìn bạc rồi sẽ lạnh anh bèm đi Nơi ngã bán, ông nhìn tí ná Ôi mà Khi mình đến sẽ lạnh kia đó, thằng ả liệt ca khen nó tới cha Tại kia phương ơi sẽ lạnh bán ta Nì, mạng bạc bạc đợi thì cho Một rõ nì hơi, chỉ nhẹ để mạng mưa ai nó Được chứ nè, chắc cặp chất sẽ lạnh thì tư Sẽ bán tí Tỏ, lưu bốn tờ hơi, kia chăm dù hơi ná, lùi lá Sa Mẹ đây cha, ba mạng cho là khen phương chân luôn ខ្ញុំភ្លេចបងមកខ្ញុំទៅយកមកភ្លេចមកចាំសិនចឹងណាលេខអីទៀតហើយឡើងណាហ៊ឺហេឡូប្រែនេះកាយណាចាំខ្ញុំទទួលលញ្ញាបាយជុំគ្នាល្អទេចាប់ស្លៀកពាក់ភ្លៀងទៅដូចយើងបាននិយាយគ្នារួចហើយនោះអីណាណាមិនអីទេមានអ្នកតាមហើយណាចាខ្ញុំចេញទៅលើងាយហើយណាណាឆាត់ស្លៀកតែតែមិនទៅជួគ្នាអលឿនឡើងលឿនទេអូខេបាយបាយអឺចូលបានទៅទុំនៅក្នុងខ្លាំងចុះណាមិនបាច់ខលមកទៀតទេដូចខ្ញុំចូលរវល់យកទេសុំទោសជូនអ្នកកែខ្ញុំគិតថាលោកប្រហែលជាគ្មានពេលទំនេរដោយលោកប្រាប់ម៉ាក់ទេពេលទំនេរពេលប្រកាសរបស់លោកគឺពេលដែលលោកគេងលក់ចាតើជុំការពេលដែលខ្ញុំគេងយូរនោះតើទំនេរទូរស័ព្ទមកដាក់ខ្ញុំដែរបានពួកនាងចង់ឲ្យខ្ញុំធ្វើយ៉ាងម៉េចទៅវិញខ្ញុំមានទូរស័ព្ទដងដែលត្រូវថែទាំបើខ្ញុំមិនធ្វើវិញពួកខ្ញុំច្បាស់ជាចេញមកពីភ្នំមកថាខ្ញុំហើយបាក់ផ្លូវបាយមកនាងលោកបាក់ជួយមកតិចទៅយើងនឹងទទួលនាងប្រែតើទទួលនាងប្រែចា៎នាងប្រែ
មកតែខ្ញុំមានពូវិញ្ញាណមកនោះនាងទៅមើលកូនស្ដាប់ភ្លេងបាយសានេះខ្ញុំចង់ឲ្យយើងនៅជាមួយគ្នាតែពូអ្នកមានការសន្និសីទគ្នាឲ្យបានច្បាស់ជាងនេះនាងនេះក៏ដឹងថាមាននេះជាមនុស្សពិសេសរបស់ខ្ញុំតែប្រែចំណិតចំណាយរបស់នាងខ្ញុំខ្ញុំថាថ្ងៃនេះឲ្យនាងគូតែនៅពីអ្នកប្រមាណនេះប្រកបទី3ឲ្យប្រសើរជាងតែចាំស្ដាប់អ្នកលេងខ្ញុំនៅយូរហើយចាព្រោះថ្ងៃនេះគេសម្ដែងលើកចុងក្រោយបង្អស់ដែរហើយលោកកាត់សមានយល់ថាគេមានគូតែជាមួយយើងនោះចាំខ្ញុំខលទៅខាងសើក៏បានដែរតែលោកជួយប្រាប់ផងទៅមើលព្រោះបើសិនជាគេរកឲ្យមិនបានទេនាងខ្ញុំក៏មិនទៅកាត់ដែរចាចាំខ្ញុំលេសិនឲ្យអ្នកមីងរួចចាំជូនគេមកវិញមិនឲ្យយកពេកទេចាមែនទេលោកកាត់សមាបានអត់ទុកពេកទេតើចុះជួយយកបាទអឡូយ៉ាងម៉េចញ៉ាំមិនញ៉ាំនេះអីកាលាំងហ៎ហើយចាលោកកាសមាសមកកញ្ញាទាំងបើមិនចង់ខ្ញុំទៅជាមួយទេថាម៉េចបើមិនក៏ចាត់ការបានដែរតាណាក្រែងចង់ស្ដាប់អ្នកលេងខ្ញុំនោះមែនទេខ្ញុំនាំស្ដាប់ហាញតាក្រែងចង់ចាត់ចង់ស្ដាប់នោះមែនមែនហើយតែកាលៈទេសៈនេះវាដូចជាមិនត្រូវទេកែលោកកាសមាសថាយើងគ្មានសុជីវធម៌បានណាបាទគាត់និយាយមកភ័ក្រម្ដងបានទេអាយចង់ខ្ញុំទៅអង្គុយថឹកថប់ជាមួយអ្នកមិនចាក់បាញ់កាយពេលវេលាដូចគេនោះមែនទេចុះចុះស្អីអាយអរសាក់ទៅយកឡើងមកពីកំពង់ផែអត់បានអត់ប្រមាណបានដែរប្រាប់បានទេកូនចាគេខំមកគ្រឿងការញៀនដែរព្រោះកូនចាគេស្គាល់ចិត្តច្បាស់នេះគេច្បាស់នោះអីបានមិនចាំបានទេកំខំមកទេណាឃើញទេបានចាំបានសំទូសាមកចុះបានហើយឃើញទេនឹងតាមញ៉ាំប្រាំជួយទៅធ្វើពីវៃឈឹងជាងវាន់វាន់ក៏មិនទេវាទីក៏ថាឆាប់ព្រួនពីយួនទីព្រួនใจឲ្យមកហូរអញ្ចឹងណាបកកាន់នេះទៅហៅយាយចាន់តែចាញ់តកូនជប់សំស្រីកងកុំអត់ទៅពូថាមិនស្មោះហ៎កាត់អីណាអូពូជប់ចង្កេះដែរជប់ចង្កេះអីក៏ដាស់ដែរឲ្យគេកាត់ស្មៅក៏ទៅអូនជប់ចង្កេះហើយស្រីកងរំងទៅហៅកូនជំរាបលាលោកពូតាជំរាបលាលោកពូជំរាបលាលោកប៉ាតើចុះកូនប៉ាតកូនអញនេះជុំគណៈកម្មការដឹកនាំពិសេសអញទៅកំខាន់នាទីអូទៅបាទចាប់ខ្ញុំជិះយ៉ាងទៅរូបយុគមិញនេះគេនៅវៀតណាមបានទៅជប់ចង្កេះអញ្ចឹងនោះណាខ្ញុំគេធម្មតាទៅណាមិនគេខំណាអាចជប់ចង្កេះនេះវាជាជំងឺមនុស្សចាស់ទេយើងនៅក្មេងអញ្ចឹងមិនគួរណាសោះអូកុំបាក់វិញទេណាកុំបាក់អីឈឺកុំបាក់ជឿទេរួចមិនអស់បារម្ភទេអ្ហ៎អ្នកមិនទាន់បាននិយាយគ្នាផងទៅទៀតហើយតើមានមជ្ឈបាយអីទៅ
ដើម្បីឲ្យធនធានគ្រាយើងជាវិញ្ញាណការបន្ថែម